ប្រិមត្តជាទីមេត្រីកញ្ញាសានសកុសភៈតំណាងឲ្យទេពធីតាមੁੰដេទេវីជាបត្រីទី4របស់កបិលមហាព្រំយាងចុះមកកាន់ដំណែងជំនួសឲ្យទេពធីតាឆ្នាំចាស់កាលពីព្រឹកមិញគឺពិតជាស្រស់ស្អាតខ្លាំងណាស់ happy people ថ្មីថ្មីនេះកម្មវិធីប្រកួតជ្រើសរើសធីតាឯកសង្គ្រានរដូវកាលទី2ដែលរៀបចំឡើងដោយ fan entertainment សហការជាមួយទូរទស្សន៍ជាតិកម្ពុជាទទកបានរកឃើញម្ចាស់មុកតហើយក្រោយពីធ្វើការជំរុញជាច្រើនសัปดาห์ កញ so ្ញាសានសុខុសភកជាអ្នកតំណាងអោយទេពធីតាមុនទេវីជាបុត្រីទី4របស់កបិលមហាព្រំដែលត្រូវយើងចោះមកកានតំណែងជំនួសអោយទេពធីតាឆ្នាំចាស់2020នៅលីម៉ង4ទីភ្លឺនាថ្ងៃទី14ខែមេសានៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565និងគ្រិសសករាជ2021ហើយធីតាឯកដែលជាប់ប َيْ កភិម ជ័យលាភីទាំង7រូបក្នុងកម្មវិធីធីតាឯងសង្គ្រាម2021ប៉ៃខានារីទាំង7រូបនឹងតែងតួគឺជាតួអង្គតํานាងទេពធីតាមហាសង្គ្រាមទាំង7អង្គដែលជាបត្រីនៃកាប់លមហាព្រំនៃថ្ងៃមហាសង្គ្រាម ជាស្ដែងតួអង្គតេបធីតាឆ្នាំថ្មីឆ្នាំឆ្លូវព្រះនាងមੁੰដាធីវីគឺពិតជាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសํานាក់អ្នកទស្សនាក៏ព្រោះតែកញ្ញាមួយរូបនេះគឺពិតជាស្រស់ស្អាតយ៉ាងខ្លាំងនារីដ៏ស្រស់ស្អាតតํานាងឲ្យទេវតាឆ្នាំថ្មីឆ្នាំឆ្លូវនេះមានឈ្មោះថាសានសូកុសភៈ ជានិស្សិតនៅសាកលវិទ្យាល័យ Belthi អន្តរជាតិហើយអ្វីដែលសំខាន់នោះកញ្ញាគឺជាបវរកញ្ញាក្រុងម្កុដធីតាអេងសង្ក្រាន2021លើសពីនេះទៅទៀតកញ្ញាក៏ជាតារាសម្ដែងនិងជាតួឯកស្រីក្នុងខ្សែភាពយន្តរឿងនកូមិះទីផងចានេះគឺជាសម្រាប់ទេវតាឆ្នាំថ្មីឆ្នាំឆ្លូវឆ្នាំ2021នេះយើងឃើញថាពិតជាស្រស់ស្អាតសុភមែនទែន ក្រុងឈុតទេវតាក៏ស្រស់ស្អាតក្រុងឈុតសម័យបែបនេះក៏នៅតែស្រស់ស្អាតកញ្ញាគឺជាម្ចាស់មុខក្នុងកម្មវិធីទីដាក់ឯកសង្ក្រាន2021គឺតម្រូវឲ្យកញ្ញាធ្វើជាតួឯកដឹកនាំឲ្យទេវតាឆ្នាំថ្មីឆ្នាំឆ្លូវនេះសម្រាប់គាត់ពិតជាធ្វើអមហរជជនជាច្រើនក៏សរសើរមិនដាក់ពីមាត់តែម្ដងចា៎ហើយតេកតងនៅ program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមអរគុណសូមគោរពលា